សូមអញ្ជើញបេក្ខនារីគាំទ្រឡើងបញ្ជូនសារគាំទ្រលើប្រធានបទអ្នកដឹកនាំល្អគឺមិនធ្វើឲ្យបុគ្គលិកខកចិត្តឬអស់សង្ឃឹមឡើយរយៈពេល3នាទីសូមអញ្ជើញចាជាថ្មីម្ដងទៀតនឹងខ្ញុំក៏សូមគោរពព្រះធរានុធរៈគ្រប់ព្រះអង្គក៏ដូចជាជំរាបសួរដល់គណៈអធិបតីគណៈកម្មការក៏ដូចជាអង្គពិធីទាំងមូលជាថ្មីម្ដងទៀតហើយក៏សូមអរគុណសម្រាប់ការអនុញ្ញាតឲ្យនាងខ្ញុំមានឱកាសឈានចូលមកដល់វគ្គនេះដើម្បីចូលរួមធ្វើការគាំទ្រចំពោះមតិយោបល់បញ្ជាក់ថាថ្នាក់អ្នកដឹកនាំល្អគឺមិនដែលធ្វើឲ្យបុគ្គលិករបស់ខ្លួនមានការអអន់សុពន្ធចិត្តឬក៏ពិបាកចិត្តនោះទេអឺចាក់ស្ដែងគឺតាំងពីវគ្គដំបូងមកនាងខ្ញុំប្រកាន់គោលចំហនឹងលើកយក3ចំណុចហើយក្នុងវគ្គនេះដដែលគឺនាងខ្ញុំនឹងលើកយក3ចំណុចដដែលដើម្បីធ្វើការគ្រប់គ្រងស្របមតិដែលនាងខ្ញុំកំពុងតែអឺបកស្រាយនេះចាហើយសម្រាប់ចំណុចទី1តែម្ដងគឺនាងខ្ញុំនឹងអឺបកស្រាយថាមូលហេតុដែលធ្វើឲ្យដែលអ្នកដឹកនាំល្អមិនធ្វើឲ្យបុគ្គលិករបស់ខ្លួនមានការអន់ស្រពន់ចិត្តដោយសារតែនេះគឺជាចំណុចមួយដែលជាការជួយជំរុញនិងពង្រឹងនៅផលិតភាពការងាររបស់បុគ្គលិករបស់ខ្លួនហើយដូច្នេះនាងខ្ញុំលើកយកចំណុចបែបនេះព្រោះដោយសារយើងជឿជាក់ថាបុគ្គលិកនីមួយនីមួយគឺទាំង 100% មិននិយាយ 100% គឺថាលើសពី 90% ហើយដែលគាត់តែរំពឹងថាគាត់ចង់ទៅធ្វើការនៅកន្លែងមួយដែលផ្ដល់ឲ្យគាត់នៅភាពគេហៅថាមានសុខុមាលភាពហើយនឹងភាពសុខសាន្តដូចជាផ្ទះរបស់គាត់ព្រោះកន្លែងធ្វើការគឺជាកន្លែងមួយដែលគាត់ចំណាយពេលវេលាសឹងតែថាច្រើនជាងពេលវេលាដែលគាត់នៅផ្ទះទៀតអញ្ចឹងហើយគាត់សំពឹងថាគាត់ចង់នៅកន្លែងណាមួយដែលគាត់ធ្វើការបដាហើយគាត់ទទួលបាននៅអារម្មណ៍បែបមានថាមានពាក្យភាសាបរទេសគាត់ថា comfortability ដែលចំណុចនេះគឺជួយឲ្យគាត់មានអារម្មណ៍ថាអូខេគាត់កក់ក្ដៅអញ្ចឹងគាត់នឹងមានកម្លាំងចិត្តធ្វើការធ្វើឲ្យផលិតភាពការងាររបស់គាត់កើនឡើងចំណុចទី2ដែលនេះខ្ញុំចង់លើកគឺតកតងទៅនឹងការជំនួយបន្ថែមសម្រាប់ទៅលើការងាររបស់គាត់ហេតុអីបាននាងខ្ញុំនិយាយពីជំនួយបន្ថែមព្រោះការដល់ជំនួយបន្ថែមមានន័យថានៅពេលដែលយើងធ្វើជាថ្នាក់ដឹកនាំនីមួយនីមួយគឺយើងចង់ឲ្យបុគ្គលិករបស់យើងធ្វើការងារឲ្យបានមានប្រសិទ្ធភាពបើមិនជាគាត់ធ្វើការងារបានកាន់តែច្រើនគឺអ្នកដឹកនាំគាត់កាន់តែសប្បាយចិត្តក៏ប៉ុន្តែមិនមែនជួនកាលត្រឹមតែការធ្វើការងារច្រើនឯងសំខាន់គាត់ចង់បានលទ្ធផលល្អពីបុគ្គលិករបស់ខ្លួនហើយចំណុចទី3ដែលជាចំណុចចុងក្រោយគឺតកតងទៅនឹងគេហៅថាការលើកទឹកចិត្តដែលយើងឲ្យជាភាសាអង់គ្លេសថា incentive នេះបើសិនជាយើងបកជាខ្មែរយើងអាចនិយាយបានថាជាការលើកទឹកចិត្តដែលបន្ថែមពីលើការផ្ដល់នៅប្រាក់រង្វាន់ឬក៏ជាប្រាក់កម្រៃបន្ថែមទៀតព្រោះថានៅពេលដែលគាត់សប្បាយចិត្តជាមួយនឹងអ្នកដឹកនាំរបស់គាត់គាត់រត់តែមានកម្លាំងចិត្តធ្វើការដូចជាពាក្យមួយពោលថា don't pick a job pick a boss អញ្ចឹងពាក្យខ្មែរអន្តរជាតិថាយើងកុំរើសការងារយើងរើសយកអ្នកដឹកនាំសូមអរគុណបាទអរគុណច្រើនជំរាបបៃខនរីគ្រប់ត្រួតសូមបន្តទៅបៃខនរីបដិសេធឡើងបញ្ជូនសារបដិសេធលើប្រធានបទអ្នកដឹកនាំល្អគឺមិនធ្វើឲ្យបុគ្គលិកខកចិត្តឬអស់សង្ឃឹមឡើយរយៈពេល3នាទីសូមអញ្ជើញចាជាបឋមសូមក្រាបថ្វាយបង្គំប្រធានរដ្ឋនធិរៈគ្រប់ព្រះអង្គហើយក៏សូមជម្រាបសួរអស់លោកលោកស្រីនាងកញ្ញាទាំងអស់និងលោកគណៈកម្មការក្នុងប្រធានបទដែលចង់និយាយថាអ្នកដឹកនាំល្អគឺមិនធ្វើឲ្យបុគ្គលិកខកចិត្តឬអស់សង្ឃឹមឡើយខ្ញុំសូមបដិសេធទាំងស្រុង
ខ្ញុំសូមលើកឧទាហរណ៍ដែលជាក់ស្ដែងធម្មតាយើងមិនអាចធ្វើឲ្យមនុស្សមួយប្រទេសពេញចិត្តយើងទាំងអស់បុគ្គលិកមួយក្រុមហ៊ុនគេស្រឡាញ់យើងទាំងអស់ទេនៅក្រុមហ៊ុនមួយមួយតែងតែមានច្បាប់ច្បាប់នេះហើយជាអ្នកដែលគ្រប់គ្រងបុគ្គលិកឲ្យស្គាល់ខុសនិងត្រូវអ្នកណាក៏ចង់បានក្តីស្រឡាញ់តែបើសិនជាគាត់ជាបុគ្គលិកដែរធ្វើទៅប្រះចាកពីអ្វីដែលក្រុមហ៊ុនកំណត់ឲ្យនិងវិន័យដែលក្រុមហ៊ុនដាក់ឲ្យគឺគាត់មិនត្រូវទទួលបានការគ្រប់គ្រងឬថាយើងមិនអាចធ្វើឲ្យគាត់ពេញចិត្ត 100% ទេខ្ញុំជឿថាបងបងនៅទីនេះក៏ដូចគ្នាដែរសូម្បីតែក្រុមហ៊ុនបងខ្ញុំអត់ជឿថា100អ្នកស្រឡាញ់បងទាំងអស់គ្មានភាពអន់ចិត្តនឹងបងសោះទេបើបងណាមានខ្ញុំសូមឲ្យបងលើកដៃចាវាជារឿងប៉ັດរបស់ច្បាប់ធម្មជាតិយើងធ្វើខុសរឿងអីដែលឲ្យគេមកស្រឡាញ់យើង 100% បានសូម្បីតែក្រុមគ្រួសារមួយយើងក៏មិនអាចម្ដាយមិនអាចធ្វើឲ្យកូនពេញចិត្តម្ដាយទាំង5អ្នកកូន5ស្រឡាញ់ម្ដាយទាំង5ទេពីព្រោះអីទឹកចិត្តស្រឡាញ់របស់ម្ដាយគឺមានក្របខណ្ឌរបស់កូនម្ដាយទឹកចិត្តស្រឡាញ់កូនគឺស្មើគ្នាប៉ុន្តែកូនអត់ទេគាត់គិតថាម្ដាយអត់ស្មើអញ្ចឹងខ្ញុំចង់មានន័យថាក្នុងវិធានបទនេះគឺយើងអត់អាច 100% ឲ្យបុគ្គលិកទាំងអស់ស្រឡាញ់យើងដឹងថាត្រូវតែយើងនឹងស្រឡាញ់គាត់ 100% កុំធ្វើឲ្យគាត់អស់សង្ឃឹមឬក៏អីគឺយើងធ្វើអត់បានទេវាជារឿងមួយដែលប្រះចាកពីច្បាប់ធម្មជាតិដែលអាចទៅរួចអញ្ចឹងមានន័យថាច្បាប់ក្រុមហ៊ុនយើងត្រូវអនុវត្តហើយយើងអត់អាចធ្វើឲ្យក្រុមហ៊ុនមួយរលាយដោយសារយើងខ្លាចមនុស្ស4-10នាក់ស្អប់យើងបានទេប្រទេសទាំងមូលត្រូវការជឿនលឿនបានយើងមិនអាចឲ្យប្រជាជនមួយប្រទេសស្រឡាញ់យើងបានទេប៉ុន្តែសួរថាការស្អប់របស់ប្រជាជនមួយចំនួនហើយនឹងប្រជាជនដែលស្រឡាញ់យើងនោះព្រមនឹងភាពដូចថាភាពយុត្តិធម៌ដែលយើងធ្វើទៅដើម្បីប្រទេសនឹងរីកចម្រើនគ្រួសារនឹងរីកចម្រើនក្រុមហ៊ុននឹងរីកចម្រើនកូននឹងរីកចម្រើនកូននឹងក្លាយជាកូនល្អខ្ញុំយល់ថាការដែលមានកូនស្អប់យើងវាមិនមែនជារឿងខុសទេវាជារឿងត្រូវរបស់កូនប៉ុន្តែវាមិនមែនជាយើងដែលត្រូវអនុវត្តរឿងនឹងថាត្រូវតែធ្វើមិនឲ្យគាត់ស្អប់យើងបានទេនេះអ្វីដែលនាងខ្ញុំចង់បញ្ជូនសារនេះចា៎សារបដិសេធខ្ញុំចង់លើកឡើងសូមអរគុណបាទអរគុណច្រើនសម្រាប់បៃខានីបានសាច់ឥឡូវនេះយើងឈានចូលដល់វគ្គទី2ជាវគ្គសួរឆ្លើយវគ្គនេះសួរមិនឲ្យលើស1នាទីហើយឆ្លើយមិនឲ្យលើស3នាទីក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលសូមសួរទៅបេក្ខនារីគ្រប់គ្រងជាមុននៅពេលដែលបេក្ខនារីគ្រប់គ្រងទៅលើប្រធានបទថាអ្នកដឹកនាំល្អគឺមិនធ្វើឲ្យបុគ្គលិកខកចិត្តឬក៏អស់សង្ឃឹមឡើយមានន័យថាអ្នកដឹកនាំធ្វើអ្វីមួយខ្លាចបុគ្គលិកខកចិត្តឬក៏អស់សង្ឃឹមនោះវានឹងធ្វើឲ្យគាត់ខ្លាយជាចំណាប់ខ្មាំងរបស់បុគ្គលិកទៅហើយមិនអញ្ចឹងទេសូមអញ្ជើញបកស្រាយខាងក្រុមចាអរគុណសម្រាប់បងអ្នកសម្របសម្រួលសម្រាប់សំណួរអញ្ចឹងនាងខ្ញុំនឹងសូមធ្វើការបកស្រាយដោយផ្ទាល់ដែលអាចនិយាយបានថាយើងផ្អែកទៅលើទាំងទ្រឹស្ដីក៏ដូចជាសកម្មភាពជាក់ស្ដែងព្រោះយើងចំណុចទាំងពីរនេះវាត្រូវតែដាក់ច្របាច់បញ្ចូលគ្នាលើកពីទ្រឹស្ដីគឺនៅពេលដែលយើងនិយាយថាយើងមិនត្រូវធ្វើឲ្យបុគ្គលិកអន់សុពន្ធចិត្តហ្នឹងអាហ្នឹងគឺខ្ញុំជឿជាក់ថាវាគឺជាមូលដ្ឋានគ្រឹះរបស់អ្នកដឹកនាំបានន័យថាសំដៅទៅលើមុនគេគឺដូចជាម្ចាស់ក្រុមហ៊ុនអញ្ចឹងទោះបីជាគាត់គឺជាម្ចាស់ក្រុមហ៊ុនប៉ិតមែនក៏ប៉ុន្តែហេតុអីបានគាត់ត្រូវជួលបុគ្គលិកហើយដាក់ឲ្យប្រាក់ខែគេការដាក់ឲ្យប្រាក់ខែហ្នឹងហើយគឺជាចំណុចមួយបានន័យថាដូចគាត់ហ្នឹងគឺឲ្យគេមកធ្វើការឲ្យគាត់ហើយគាត់ឲ្យប្រាក់ខែទៅគេដើម្បីឲ្យគាត់បំពេញការងារឲ្យគាត់អញ្ចឹងចំណុចនេះហើយដែលយើងបានន័យថាយើងមិនអាចយកគាត់មកធ្វើការដោយមិនឲ្យប្រាក់ខែទាំងគេទាំងយើងនេះខ្ញុំជឿជាក់ថាគឺគាត់មិនសប្បាយចិត្តទេនៅពេលដែលយើងធ្វើការងារដែលមិនបានទទួលចំណូលមកលើខ្លួនឯងផ្ទាល់អញ្ចឹងចំណុចនេះហើយក៏ជាផ្នែកមួយដែលយើងបានន័យថាយើងធ្វើម៉េចយើងត្រូវតែបញ្ជាក់ថាយើងឲ្យ
ប្រាក់ចំណូលទៅគាត់ហ្នឹងគឺស័ក្តិសមទៅនឹងអ្វីដែលគាត់ត្រូវការស័ក្តិសមទៅលើទីផ្សារដែលមានហេតុផលយោងណាមួយសម្រាប់ពួកគាត់អញ្ចឹងនេះខ្ញុំនៅតែជឿជាក់ថាការដែលយើងព្យាយាមធ្វើយ៉ាងណាដើម្បីកុំឲ្យអន់ចិត្តគាត់តាមរយៈការផ្ដល់លទ្ធភាពនិងជំនួយនិងការគ្រប់គ្រងទៅលើគាត់កាន់តែច្រើនគឺជាចំណុចខ្លាំងសំខាន់ដែលយើងត្រូវតែមានក្នុងនាមជាអ្នកដឹកនាំទៅលើបុគ្គលិករបស់ខ្លួនហើយចំណុចមួយទៀតគឺនៅពេលដែលនិយាយពាក្យថាជាចំណាប់ខ្មាំងវាមិនមែនជាចំណាប់ខ្មាំងទេព្រោះអីថ្នាក់ដឹកនាំគឺយើងគឺដូចជាគំរូមួយទៅលើគាត់អញ្ចឹងអញ្ចឹងបើសិនជាគាត់ឃើញយើងធ្វើល្អចំពោះគាត់វាអាចជាការផ្លាស់ប្ដូរនៅគេហៅថាទំនោរចិត្តទៅវិញទៅមកគាត់សុបាយចិត្តនៅពេលដែលយើងនឹងធ្វើឲ្យគាត់សុបាយចិត្តអញ្ចឹងគាត់ដូចគ្នាក៏គាត់គិតថាអូខេថ្នាក់ដឹកនាំរបស់ខ្ញុំមេរបស់ខ្ញុំក៏ល្អជាមួយខ្ញុំណាស់ហេតុអីក៏ខ្ញុំមិនព្រមធ្វើល្អចំពោះគាត់វិញអញ្ចឹងគាត់ប្រកាសជាខំប្រឹងប្រែងធ្វើការងារដើម្បីធ្វើម៉េចជួយឲ្យការងាររបស់គាត់ទទួលបានលទ្ធផលដូចអ្វីដែលអ្នកដឹកនាំរបស់យើងរំពឹងទុកអញ្ចឹងអានេះវាគ្រាន់តែជាអាចនិយាយបានថាគេហៅថាជាមនោគមមួយដែលអ្នកដឹកនាំនីមួយនីមួយគាត់ត្រូវតែប្រកាន់ភ្ជាប់ដើម្បីដែលអាចនិយាយពាក្យមួយធានថាគាត់ដឹងពីរបៀបនៃការចិញ្ចឹមឬក៏ណែនាំមនុស្សម្នាក់ឲ្យធ្វើការងារនឹងឲ្យគាត់បានសមស្របទៅតាមអ្វីដែលគាត់ត្រូវការហើយនាងខ្ញុំជឿជាក់ថាលទ្ធផលជាក់ស្ដែងនៃនាងខ្ញុំធ្លាប់បានអនុវត្តជាមួយវិធីនេះផ្ទាល់គឺវាពិតជាមានប្រសិទ្ធភាពអាចនិយាយបានថាមិនមែនតែក្នុងកន្លែងធ្វើការឯងសូម្បីតែក្នុងជីវិតគ្រួសារផ្ទាល់ដែលយើងណែនាំជាមួយបងប្អូនក្រុមគ្រួសារដែលយើងព្យាយាមធ្វើជាគំរូល្អដល់គាត់អញ្ចឹងនៅពេលដែលគាត់ឃើញយើងធ្វើល្អចំពោះគាត់គឺគាត់នឹងគិតវិញហើយថាគាត់នឹងត្រូវធ្វើយ៉ាងណាដើម្បីតបស្នងគាត់ឲ្យបានសមស្របទៅនឹងអំពើល្អដែលគាត់ធ្វើមកឲ្យយើងវិញអញ្ចឹងនេះខ្ញុំសូមអរយោបល់ត្រឹមនេះសូមអរគុណបាទឆ្លងចូលទៅបៃខនារីបដិសេធវិញដែលថាអ្នកដឹកនាំល្អគឺមិនធ្វើឲ្យបុគ្គលិកខកចិត្តឬក៏អស់សង្ឃឹមឡើយគឺជារឿងមិនត្រឹមត្រូវមានន័យថាអ្នកដឹកនាំធ្វើអ្វីមួយមិនចាំបាច់ខ្លាចបុគ្គលិកខកចិត្តឬក៏អស់សង្ឃឹមឡើយនោះវាមានន័យថាគាត់មិនខ្វល់ពីបុគ្គលិកហើយចាំបាច់មានបុគ្គលិកធ្វើអ្វីសូមបដិសេធសូមឆ្លើយចាសូមអរគុណនៅសំណួរដ៏ល្អហើយក៏សំណួរទាំងនេះបងបងនៅខាងក្រោមក៏មានចម្លើយដូចគ្នាដែរមិនមែនមានតែខ្ញុំទេខ្ញុំចង់មានន័យថាហេតុអីបានជាយើងត្រូវមានបុគ្គលិកហើយយើងមិនខ្វល់ពីការខកចិត្តនឹងអស់សង្ឃឹមគឺចង់មានន័យថាសំដៅលើបុគ្គលិកដែលមិនល្អបុគ្គលិកដែលជាមួយផ្នែកមួយដែលធ្វើឲ្យក្រុមហ៊ុនមានបញ្ហាគឺយើងអត់ខ្វល់ខ្លាចគាត់ខកចិត្តឬក៏គាត់អស់សង្ឃឹមទេខ្ញុំសួរថាស្ថាប័នទាំងមូលបុគ្គលិក20 30នាក់100នាក់ចង់ទុកម្នាក់នឹងដើម្បីកោក្រុមហ៊ុនឲ្យមានបញ្ហាឬក៏អត់ហើយសួរថាបើមេដឹកនាំគាត់មិនដកម្នាក់នឹងចេញឬក៏ប្រមាណអ្នកដែលជួបបញ្ហាដូចថាគាត់មកបំពល់បរិស្ថានធម្មមិនមែននាំគេធ្វើការណាខ្ញុំធ្លាប់មើលនៅក្នុង YouTube មានរូបមួយនោះគេបុគ្គលិកល្អគាត់ខំអស់រទេសណាខ្ញុំគិតថាបងៗខ្លះក៏បានមើលដែរហើយបុគ្គលិកមកមកផ្នែកទៀតហ្នឹងគាត់ព្យាយាមទាញកង់អាទេសហ្នឹងឡើងជិះកង់អាទេសហ្នឹងតែគាត់មិនព្យាយាមឲ្យអាទេសហ្នឹងវាទៅមុខទេខ្ញុំសួរថាតែយើងខ្លាចគាត់ខកចិត្តធ្វើអីបើគាត់ຕົកជាដង្កូវរបស់ក្រុមហ៊ុនហ្នឹងហើយវាជារឿងប៉ិតណាបើសិនគាត់មិនល្អយើងមិនបាច់គ្រប់គ្រងទេមានន័យថាបើយើងគ្រប់គ្រងមនុស្សដែលមិនល្អគឺមានន័យថាយើងកំពុងតែគ្រប់គ្រងគាត់ឲ្យធ្វើនៅរឿងមិនល្អដើម្បីបំផ្លាញក្រុមហ៊ុនយើងហើយខ្ញុំគិតថាមានបុគ្គលិកអញ្ចឹងមិនបាច់មានក៏មិនអីដែរជឿទេហើយបងបងចង់ទុកបុគ្គលិកដែលនាំឲ្យក្រុមហ៊ុនយើងពលទុកនាំតាគេលេងសើចនាំគេលេង Facebook អត់ធ្វើការដែរអត់បើសិនជាបងបងជាប្រធានក្រុមហ៊ុនវិញអត់ខុសពីខ្ញុំទេអត់ម្នាក់នឹងក៏យើងអត់បញ្ហាដែរមានន័យថាដកបញ្ហាចេញពីក្រុមហ៊ុនធ្វើឲ្យក្រុមហ៊ុនរីកចម្រើនចាសូមអរគុណបាទអរគុណច្រើនឥឡូវឈានទៅខាងប៉ៃខនរីប៉ដេសៃត
សូមមួយសំណួរទៀតបេក្ខនារីបដិសេធយល់ថាបុគ្គលិកដែលងាយខកចិត្តឬក៏ងាយអស់សង្ឃឹមតើគាត់ជាប្រភេទបុគ្គលិកដែលអាចធ្វើការធំបានដែរឬទេព្រោះអ្វីចាសូមអរគុណខ្ញុំត្រូវឆ្លើយបាទបាទសូមអញ្ជើញខាងបដិសេធខ្ញុំគិតថាបុគ្គលិកដែលងាយខកចិត្តនិងងាយអស់សង្ឃឹមគាត់ពិបាកនឹងខ្លាយជាបុគ្គលិកគំរូណាស់ពីព្រោះអីអារម្មណ៍គាត់វាងាយនឹងប៉ះពេកគាត់អត់ទទួលស្គាល់ថាការប៉ັດធៀបប៉ັດគឺជាអ្វីយើងមិនអាចរស់នៅតម្រូវចិត្តគាត់ដើម្បីឲ្យក្រុមហ៊ុនរលាយទេខ្ញុំធ្លាប់ស្ដាប់តាក់ទងមួយធម៌ប្រពុតទោះជាប្រពុតល្អម្លឹងហើយក៏នៅតែមានអ្នកមិនពេញចិត្តប្រពុតដែរហើយអញ្ចឹងបុគ្គលិកអញ្ចឹងខ្ញុំគិតថាវាជារឿងមួយដែលយើងគួរតែគិតដល់វាជារឿងមួយដែលយើងមិនបាច់គិតហើយមិនបាច់ខ្វល់ច្រើនចា៎ហើយមួយវិញទៀតបុគ្គលិកដែលងាយនឹងខកចិត្តហើយនឹងបកាយអស់សង្ឃឹមនឹងគាត់នាំគេអស់សង្ឃឹមហើយនឹងខកចិត្តពេញមកក្រុមហ៊ុននឹងបងទុកធ្វើអីបើអ្នកផ្សេងសុទ្ធតែខកចិត្តអស់សង្ឃឹមដូចតែគាត់ដែរនឹងអ្នកដែលគិត positive ទេដែលធ្វើឲ្យក្រុមហ៊ុនរីកចម្រើននៅទីនេះវេទិកាដែលចង់រស់អ្នកដឹកនាំចង់រស់អ្នកគិតបែបវិជ្ជមានហើយបើយើងទុកអ្នកអវិជ្ជមានឲ្យខកខាននៅក្នុងសង្គមយើងប្រទេសយើងគ្រួសារយើងខ្ញុំសួរថាមានប្រយោជន៍អីដែលយើងຕົកគាត់ទេវាអត់សំខាន់ទេមិនបាច់ទេគាត់មិនអាចខ្លាចជាអ្នកដឹកនាំបើដឹកនាំបានគឺជាអ្នកដឹកនាំខកចិត្តនឹងអស់សង្ឃឹមបាទឈានទៅបេក្ខនារីគាំទ្រវិញម្ដងខ្ញុំសូមអនុញ្ញាតមួយសំណួរទៀតថាតើអ្នកដឹកនាំធ្វើអ្វីមួយដែលខ្លាចបុគ្គលិកខកចិត្តឬក៏អស់សង្ឃឹមតើគាត់អាចសម្រេចកិច្ចការធំបានដែរឬក៏ទេសូមអញ្ជើញចា៎និយាយទៅគឺសូមអរគុណម្ដងទៀតសម្រាប់សំណួរហើយសម្រាប់នាងខ្ញុំផ្ទាល់គឺកូនចំហនាងខ្ញុំគឺយល់ស្របបានន័យថាគឺនាងខ្ញុំនិយាយថាគឺมันអាចថាអ្នកដឹកនាំនឹងគាត់មិនអាចខ្លាចជាបុគ្គលដែលជោគជ័យឬក៏អ្នកឈ្នះចំពោះមូលហេតុហ្នឹងឯងព្រោះនៅពេលដែលបុគ្គលិកគាត់មានការអន់សុពន្ធចិត្តចំពោះយើងបានន័យថាមានចំណុចណាមួយដែលយើងធ្វើឲ្យគាត់ទាស់ចិត្តឬក៏គាត់ដឹងពីបញ្ហាណាមួយដែលគាត់អត់ប្រាប់យើងវាមានកត្តាច្រើនអញ្ចឹងហើយមិនមែនបានន័យថានៅពេលដែលយើងឃើញគាត់អន់សុពន្ធចិត្តហើយគាត់មិនសប្បាយចិត្តនឹងយើងហើយយើងចាក់បដោយទៅគាត់ដូចជាបងស្រីខាងមិនយល់ស្របគាត់ថាយើងដកគាត់ចេញហើយកុំឲ្យគាត់ប៉ះពាល់ទៅនឹងបុគ្គលផ្សេងទៀតតែនាងខ្ញុំជឿជាក់ថាក្នុងនាមជា leader គឺយើងគួរតែរកវិធីដើម្បីនាំគាត់ពីការអន់សុពន្ធចិត្តនឹងឲ្យមកគាត់មកគ្រប់គ្រងនិងយល់ដឹងពីអ្វីដែលយើងធ្វើវិញការអន់សុពន្ធចិត្តនឹងវាអាចច្រើនមានច្រើនកត្តាជួនកាលការអាសកម្មភាពរបស់យើងនឹងវាអាចមិនគ្រប់គ្រាន់ដែលធ្វើឲ្យគាត់យល់ច្រឡំឬក៏សកម្មភាពណាមួយដែលខាងគាត់នឹងគឺគាត់មានការយល់ដឹងមិនគ្រប់គ្រាន់ដែលធ្វើឲ្យគាត់គិតថាការបកប្រែសកម្មភាពយើងនឹងវាខុសគ្នាវិញអញ្ចឹងហើយក្នុងនាមជាអ្នកដឹកនាំនាងខ្ញុំជឿជាក់ថាមិនមែនបានន័យថាយើងធ្វើតាមបុគ្គលិកនៃគាត់អាចអនសុពតចិត្តហ្នឹងគឺយើងធ្វើឲ្យបាត់បង់អាលទ្ធភាពការងារយើងមិនអាចគ្នាជាអ្នកដឹកនាំល្អឯងមិនមែននេះគឺយើងនឹងជួយគាត់ឲ្យគាត់ផ្លាស់ប្ដូរគោលគំនិតគាត់ត្រឡប់មកយល់ស្របទៅនឹងអាគោលគំនិតរបស់យើងវិញអាហ្នឹងហើយដែលយើងហៅមានឈ្មោះថាអ្នកដឹកនាំហើយនេះក៏នាងខ្ញុំតែងតែនិយាយទៅអ្នកដែលគាត់ស្ថិតនៅក្រោមឬក៏មិត្តភ័ក្តិជាការចែករំលែកហើយសង្ឃឹមថាថ្ងៃនេះដូចគ្នាសម្រាប់អ្នកដែលចូលរួមអង្គពិធីទាំងមូលគឺគោលគំនិតនាងខ្ញុំគឺនាងខ្ញុំប្រកាន់នៅគេហៅថាភាពវិជ្ជមានបានន័យថាបើសិនជាយើងឃើញគាត់ខុសយើងបដ ாய் គាត់ឲ្យខុសទៀត
អាហ្នឹងបានន័យថាយើងហ្នឹងមិនមែនជា leader ទេព្រោះអីបើសិនក្នុងនាមយើងជា leader វាមានភាពខុសគ្នារវាង leader ហើយនិង boss boss គឺយើងអត់ជាន់ការងារជាមួយគាត់ទេយើងចាំតែបញ្ជាគាត់ឲ្យគាត់ធ្វើការងារហ្នឹងតែបើសិនជាយើង leader យើងឃើញគាត់ខុសយើងជួយកែសម្រួលគាត់ឲ្យជួយយោបល់គាត់ហើយបន្ថែមអាគេហៅថាការគ្រប់គ្រងមួយទៀតដើម្បីឲ្យគាត់យល់ឃើញឲ្យគាត់ផ្លាស់ប្ដូរគំនិតឲ្យគាត់ប្ដូរមកជាមតិស្របយើងវិញនេះហើយគឺជាចំណុចមួយដែលនាងខ្ញុំជឿជាក់ថាដែលគេហៅឈ្មោះថាជាអ្នកដឹកនាំល្អអញ្ចឹងសង្ឃឹមថាការបកស្រាយនាងខ្ញុំគឺសមស្របទៅនឹងសំណួររបស់អ្នកសម្របសម្រួលអរគុណច្រើនអរគុណច្រើនសូមបន្តគឺអ្នកចូលរួមគឺមានឱកាសសួរមួយសំណួរទៅប៉ៃខណារីគាំទ្រហើយនឹងមានមួយសំណួរអាចទៅប៉ៃខណារីបដិសេធសូមអញ្ជើញជាបឋមនេះខ្ញុំសូមកាផងគុំបនុត្រានុត្រៈគ្រប់អង្គនឹងសូមគោរពគណៈកម្មាធិការនិងប៉ៃកជនទាំងអស់គ្នានេះខ្ញុំឈ្មោះហងសៀងហួរនេះខ្ញុំមកពីជានិស្សិតនៅ LSI ថ្ងៃនេះខ្ញុំមានចောက်មានសំណួរមួយសួរទៅបេក្ខជនសំណួរនោះគឺតើតើនឹងធានបត់ខាងលើបាននិយាយថាអ្នកដឹកនាំល្អគឺមិនធ្វើឲ្យបុគ្គលិកខកចិត្តឬអស់សង្ឃឹមឡើយចុះបើសិនជាអ្នកដឹកនាំហ្នឹងគាត់ធ្វើឲ្យបុគ្គលិកគាត់ខកចិត្តឬក៏អស់សង្ឃឹមអញ្ចឹងបានន័យថាគាត់មិនមែនជាអ្នកដឹកនាំល្អឬក៏យ៉ាងម៉េចអរឬក៏បដិសេធចង់សួរទៅខាងបដិសេធខ្ញុំសូមសួរទៅស្របវិញព្រោះខ្ញុំមានសំណួរហ្នឹងអញ្ចឹងដែរភាគច្រើនយើងលើកទឹកចិត្តយើងនិយាយទៅបីគាត់ខុសយ៉ាងណាក៏ដោយក៏យើងនៅតែលើកទឹកចិត្តគាត់ដែរពីព្រោះយើងជាអ្នកដឹកនាំល្អយើងថាអញ្ចឹងណាប៉ុន្តែក្នុងករណីមួយមានបុគ្គលិកម្នាក់ហ្នឹងគាត់ធ្វើត្រូវ9ខុសតែមួយឯងបើសិនជាយើងបដិសេធយើងថាសុស្ដីឲ្យអាមួយហ្នឹងអា9ទៀតក៏អាចខុសដែរព្រោះគាត់ភ័យវិញធ្វើត្រូវប៉ុន្តែបើសិនយើងលើកទឹកចិត្តថាងអត់អីទេអាមួយហ្នឹងក៏យើងធ្វើត្រូវ9ហើយអត់បញ្ហាអីអាមួយទៀតអាចទៅត្រូវអញ្ចឹង completely 100% គឺត្រូវទាំងអស់ប្រសិនបើយើងលើកទឹកចិត្តតើចំណុចហ្នឹងគឺជាចំណុចត្រឹមត្រូវទេហើយហេតុអីបានជាចំណុចត្រឹមត្រូវយើងត្រូវលើកទឹកចិត្តបាទអរគុណបាទអរគុណច្រើនស្ដាប់បានទេសំណួរឈប់បាទឥឡូវនេះយើងឃើញថាសំណួរហ្នឹងគឺសឹងតែសួរជន់គ្នាទាំងពីរមានន័យខាងនេះក៏អញ្ចឹងខាងនេះក៏អញ្ចឹងណាមានន័យថាឥឡូវនេះសូមឲ្យខាងបរិស័ទបកស្រាយអ្នកដឹកនាំដែលធ្វើឲ្យបុគ្គលិកខកចិត្តមិនបានហៅថាគាត់ជាអ្នកដឹកនាំល្អទៀតចាសូមអញ្ជើញចាសូមអរគុណខ្ញុំអាចហៅថាប្អូនស្រីមិនតែអាចថាប្អូនខ្ញុំសម្រាប់សំណួរដ៏ល្អនេះអ្នកដឹកនាំដ៏ល្អមិនប្រកាសថាត្រូវធ្វើឲ្យអ្នកក្រោមបង្គាប់នឹងត្រូវតែសบายចិត្ត 100% ទេវាជារឿងដែលងាយបំផុតខ្ញុំសួរថាយើងនឹងធ្វើការមួយថ្ងៃទៅយប់នឹងយើងពិតជាមិនមានសាងកំហុសសោះតើមែនទេនៅក្នុងគ្រួសារមួយនឹងម៉ាក់អត់ដែរស្ដីឲ្យមួយម៉ាត់សោះតាំងពីយើងកើតមកតើមែនឬក៏អត់ហើយខ្ញុំសួរថាអ្វីដែលកាដែលធ្វើឲ្យគាត់ខកចិត្តខកចិត្តគាត់អាចឈឺចាប់នៅថ្ងៃនេះប៉ុន្តែគាត់នឹងក្លាយជាមនុស្សរឹងមាំនៅថ្ងៃស្អែកបើសិនជាគាត់ព្រមទទួលអ្វីដែលគាត់ខ្វះខាតហើយយើងសុខចិត្តគ្រប់គ្រងឲ្យគាត់សប្បាយចិត្តទាំងខ្លួនគាត់ខុសហើយយើងនៅតែគ្រប់គ្រងការខុសរបស់គាត់នឹងបន្តទៅទៀតឬក៏យើងប្រាប់ពីចំណុចខ្វះខាតគាត់ឲ្យគាត់កែដើម្បីថ្ងៃអនាគតគាត់ល្អប្រសើរខ្ញុំដឹងថាគ្មានអ្នកណាម្នាក់ដែលល្អគ្រប់10ទេ No one perfect សុភើគេទៅសេណា Everything possible វារឿងនឹងវាត្រូវណាស់អញ្ចឹងខ្ញុំចង់សួរថាបើសិនជាអូនជាឧទាហរណ៍ដែលឆ្លោះប្រចាំងណាខ្ញុំអត់ដឹងថាអូនសួរនឹងវាពាក់ព័ន្ធអ្វីមកទេ
ខ្ញុំគិតថាយើងព្រមទទួលស្គាល់ការពិតហើយយើងស្ថាបនាអ្វីត្បិតតែពេលនឹងវាឈឺចាប់មែនតែយើងព្រមងើបឈរហើយយើងដើរបន្តទៅទៀតហើយកែវាយើងនឹងបានល្អជាងមុនយើងកុំខ្លាចជាអ្នកដឹកនាំស្ដីឲ្យគេខ្លាចគេខកចិត្តខ្លាចគេមិនសប្បាយចិត្តយើងអត់អាចរស់នៅដើម្បីខ្លាចតែគេមិនសប្បាយចិត្តទេសូម្បីតែយើងផ្ទាល់ខ្លួនយើងរស់នៅញាតិជិតខាងគេមិនដែលត្រូវយើង 100% អាចថាគេនិយាយដើមយើងហុយអីក៏មានដែរប៉ុន្តែយើងចង់មិនរស់នៅដើម្បីតម្រូវមាត់អ្នកដតីធ្វើអីសំខាន់រស់នៅក្នុងភាពត្រឹមត្រូវយើងរស់នៅក្នុងភាពយុត្តិធម៌មួយធ្វើជាអ្នកដឹកនាំដែលផ្ដល់ភាពយុត្តិធម៌ឲ្យក្រុមហ៊ុនឲ្យក្រុមហ៊ុនរីកចម្រើនគ្រួសារដែលគ្រប់គ្រងកូនទៅផ្ដល់ភាពយុត្តិធម៌ឲ្យកូនទាំងអស់ប្រទេសដែលផ្ដល់ភាពយុត្តិធម៌ឲ្យប្រជាជនទាំងអស់គ្នាវាជាជំរើសមួយដែលយើងគួរតែធ្វើហើយខ្ញុំគិតថាអ្នកដឹកនាំល្អគឺគាត់អត់មានត្រូវខ្លាចគេឈឺចាប់ម្នាក់ពីរនាក់ទេគ្មានអ្នកណាអាចធ្វើបានឲ្យមនុស្ស100នាក់ស្រឡាញ់យើងទាំងអស់ហ្មងឯងបងៗទាំងអស់គ្នាចាសូមអរគុណបាទអរគុណច្រើនហើយឈានទៅបៃខាន់រីស្របវិញគឺនៅពេលដែលទស្សនៈមួយថានៅពេលដែលគាត់ធ្វើត្រូវ9ហើយខុសតែ1នៅពេលដែលអ្នកដឹកនាំឲ្យខុសនោះវានឹងធ្វើឲ្យអាត្រូវ9ហ្នឹងទៅជាខុសដែរអញ្ចឹងតើវាត្រឹមត្រូវអីត្រឹមត្រូវអត់មានអីបកស្រាយសុំជួយចាជាដំបូងសូមអរគុណបងប្រុសសម្រាប់សំណួរហើយនាងខ្ញុំចង់សូមបន្ថែមតាមនៃការយល់ពីសំណួររបស់បងប្រុសហ្នឹងគឺគាត់លើកហ្នឹងគឺទាំង2ឧទាហរណ៍ថា10គឺមានខុស9ត្រូវ1ឬក៏10មានត្រូវ9ខុស1 10ត្រូវ9ខុស1ប៉ុន្តែពេលយើងចាប់អា1នឹងខុសវាធ្វើឲ្យ9ទៀតក៏វាខុសដែរហើយវាត្រឹមត្រូវដែរឬក៏អត់សូមបកស្រាយចាត្រឹមត្រូវហើយខ្ញុំចង់និយាយថាបន្ថែមពីលើគាត់គាត់បញ្ជាក់ពី mention ពីពាក្យបញ្ជាក់ពីពាក្យថា encourage បានន័យថាការលើកទឹកចិត្តអញ្ចឹងខ្ញុំចង់និយាយថាដូចជាខ្ញុំជ្រាបរាប់ពីដំបូងអញ្ចឹងថានៅពេលដែលយើងធ្វើជាអ្នកដឹកនាំវាគឺជាគំរូមួយព្រោះអីសំខាន់ណាបើសិនជាយើងជាគំរូមួយទៅដល់គាត់គឺគាត់នឹងមើលមកលើយើងគាត់នឹងគិតថាយើងហ្នឹងគឺជាមនុស្សបែបណាឬបែបណាការបកប្រែវាអាចខុសផ្លាយពីគ្នាអាស្រ័យទៅតាមការយល់ដឹងរបស់មនុស្សក៏ប៉ុន្តែជួនកាលនៅពេលដែលយើងថា10អ្នកអញ្ចឹងគាត់ខុសតែម្នាក់ប៉ុន្តែយើងនិយាយថាខុសទាំងអស់វាក៏មិនមែនបានន័យថាយើងនឹងធ្វើឲ្យបុគ្គលិកទាំងអស់អាក់អន់សុពលចិត្តទេក៏ប៉ុន្តែយើងចង់បង្ហាញប្រាប់ថាលើកក្រោយកុំឲ្យគាត់ធ្វើអញ្ចឹងទៀតអញ្ចឹងឲ្យគាត់ជ្រើសរើសវិធីផ្សេងដើម្បីឲ្យធ្វើទៅវាមានប្រសិទ្ធភាពនិងត្រឹមត្រូវជាងមុនហើយការលើកទឹកចិត្តដូចគ្នាខ្ញុំចង់បន្ថែមធ្វើលើអ្វីដែលបុគ្គលិកយើងធ្វើចង់និយាយថាបុគ្គលិកនីមួយនីមួយគឺដូចបងស្រីនិយាយចឹងគឺថាម្នាក់ៗសុទ្ធតែមានបែបផែនទស្សនៈនិងទំនៀមទម្លាប់និងប្រភេទអត្តចរិតរបស់គាត់ខុសៗគ្នាអញ្ចឹងយើងត្រូវតែមានការបត់បែនដូច្នេះហើយគឺនៅពេលដែលយើងនិយាយពាក្យថាលើកទឹកចិត្តអញ្ចឹងយើងចង់ឲ្យគាត់យើងអត់ចង់គេហៅថាធ្វើឲ្យគាត់អន់សុពលចិត្តប៉ុន្តែយើងនិយាយកែតម្រូវគាត់ក៏ប៉ុន្តែការកែតម្រូវហ្នឹងយើងមានរបៀបនៃការនិយាយដើម្បីឲ្យគាត់ទទួលបានហើយគាត់គិតថាវាជាការកែតម្រូវតែឲ្យគាត់ហើយបន្ថែមពីហ្នឹងទៀតយើងអាចលើកពីចំណុចល្អរបស់គាត់វិញដើម្បីឲ្យគាត់បានសប្បាយចិត្តហើយដូចគ្នាដែរចំពោះអ្នកទាំង9ដែលគាត់ត្រូវប៉ុន្តែនៅពេលគាត់ឃើញពីចំណុចកំហុសដែលគិតថាអូខេអ្នកដឹកនាំហ្នឹងកំពុងតែចង់បន្ទោសគាត់ដែរយើងមិនមែនចង់បន្ទោសគាត់ទាំង9អ្នកទៀតទេប៉ុន្តែគឺយើងចង់បង្ហាញពីចំណុចមួយថាលើកក្រោយបើសិនជាអាចយើងគម្រើសយកវិធីនឹងធ្វើអញ្ចឹងទៀតយើងរើសយកវិធីណាដែលអាចនឹងសមស្របជាងនឹងដែលអាចធ្វើដំណើរទៅមុខទៅគឺវាប្រឈមនឹងបញ្ហាតិចជាងមុនឬក៏យើងដូចពាក្យយើងភាសាអង់គ្លេសថា minimize the risk អញ្ចឹងមិនន័យថាយើងកាត់បន្ថយអាហានិភ័យនឹងបានច្រើនជាងមុនអញ្ចឹងដូចខ្ញុំបញ្ជាក់ម្ដងទៀតអញ្ចឹងខ្ញុំសូមបកស្រាយសរុបថាការលើកទឹកចិត្តបុគ្គលិកគឺបើសិនជាយើងខ្លាចខ្លួនថាជាអ្នកដឹកនាំហើយគឺយើងគឺត្រូវតែដឹងហើយពីរបៀបនៃការជ្រើសរើសរបៀប
លើកទឹកចិត្តបុគ្គលិកយើងក៏មិនអាចថាធ្វើវិធីតែមួយនឹងចំពោះអ្នកគ្រប់គ្នាឲ្យដូចគ្នាហើយយើងត្រូវដឹងពីទំនៀមទម្លាប់គាត់ពីរបៀបគាត់តើគាត់ចូលចិត្តអីគាត់ចង់បានអីដើម្បីឲ្យយើងនិយាយទៅគឺចាំចំណុចហ្នឹងគាត់ចាប់ពាក្យយើងបានហើយគាត់នឹងធ្វើសកម្មភាពហ្នឹងបន្តមកទៀតចាសសង្ឃឹមថាបកស្រាយត្រូវចំពោះសំណួររបស់បងអរគុណអរគុណច្រើនចំពោះបៃកណារីទាំងពីរឥឡូវនេះយើងឈានដល់វគ្គសរុបខ្លឹមសារលើប្រធានបទរបស់ខ្លួនអញ្ចឹងសូមអញ្ជើញបៃកណារីគ្រប់គ្រងឡើងសរុបខ្លឹមសារគ្រប់គ្រងលើប្រធានបទអ្នកដឹកនាំល្អគឺមិនធ្វើឲ្យបុគ្គលិកខកចិត្តឬក៏អស់សង្ឃឹមឡើយរយៈពេល3នាទីសូមអញ្ជើញចាអរគុណច្រើនហើយនៅពេលនេះមុនពេលនឹងធ្វើការសរុបសេចក្តីនេះខ្ញុំក៏អត់ដឹងថាការបកស្រាយនៅពេលនេះគឺអាចនឹងឈានទៅដល់ដំណាក់កាលជោគជ័យបន្តឬក៏យ៉ាងណាទេពួកឯងយើងឈានដល់វគ្គចុងក្រោយដែរអញ្ចឹងនេះខ្ញុំគ្រាន់តែចង់ព្យាយាមធ្វើការចែករំលែកជាសារមួយសង្ឃឹមថាដល់អ្នកចូលរួមទាំងអស់គ្នានៅថ្ងៃនេះបានទទួលហើយយើងមានយោបល់គិតថាអ្វីដែលនេះខ្ញុំបានចែករំលែកហ្នឹងវាជាផ្នែកមួយមិនត្រូវទាំងអស់ហើយប៉ុន្តែវាអាចជាផ្នែកមួយជួយជំរុញទឹកចិត្តទាំងអស់គ្នាចាចំណុចដំបូងដែលនាងខ្ញុំមុននឹងបានជម្រាបនឹងគឺតកតងតនឹងថាជួយបង្កើននៅគេហៅថាផលិតភាពការងាររបស់បុគ្គលិកនេះគឺដូចនាងខ្ញុំនិយាយមុននឹងអញ្ចឹងថាបុគ្គលិកនីមួយនីមួយពេលដែលគាត់រើកន្លែងធ្វើការគាត់គិតតែមិនមែនគាត់អត់គិតទេក្រៅពីការចង់បាននៅទឹកប្រាក់ខែក៏គាត់គិតដែរថាតើកន្លែងធ្វើការនឹងធ្វើឲ្យគាត់នឹងមានភាពសុខដុមឬសុខស្រួលឬក៏នេះមានសវត្ថភាពឬក៏មានលក្ខណៈដែលគាត់អាចទទួលបានប៉ុណ្ណាអញ្ចឹងគាត់ប្រកាសជីវិតតម្លៃលើនឹងដោយខ្លួនឯងតែរបៀបដែលគាត់ពីតម្លៃអញ្ចឹងហើយបើសិនជាគាត់អត់មានអារម្មណ៍ស្រួលខ្លួនឬក៏សុខស្រួលក្នុងការធ្វើការទេក៏គាត់អត់អាចធ្វើឲ្យលទ្ធភាពការងារគាត់បានល្អដែរអញ្ចឹងវាជាចំណុចគោលមួយដែលអ្នកដឹកនាំគាត់អាចធ្វើត្រូវធ្វើដើម្បីជៀសវាងកុំឲ្យគាត់អាក់អន់សុខចិត្តហើយមួយទៀតគឺជាជំនួយបន្ថែមលើការងារបានន័យថានៅពេលដែលយើងជា leader បានន័យថាជាអ្នកដឹកនាំគឺយើងមិនមែនថាយើងគ្រាន់តែមកដើម្បីប្រើគាត់ទេដូចនេះខ្ញុំលើកឧទាហរណ៍ពីមុនអញ្ចឹងថា leader បានន័យថាអ្នកដឹកនាំហើយនឹងមេខុសគ្នាមេបានន័យថាគាត់អាចនឹងដើរតួជាអ្នកបញ្ជាកូនចៅអ្នកក្រោមអាវត្តឲ្យធ្វើការងារដែលគាត់ចង់បានក៏ប៉ុន្តែនៅពេលដែលយើងជាអ្នកដឹកនាំជួនកាលយើងមិនជាន់ធ្វើការងារជាមួយគាត់ក៏ប៉ុន្តែយើងអាចមើលពីលើគាត់អញ្ចឹងនៅពេលដែលយើងឃើញចំណុចខុសរបស់គាត់គឺយើងនឹងប្រាប់គាត់បញ្ឈប់គាត់ឬក៏កែសម្រួលគាត់ប៉ុន្តែយើងនៅតែចូលរួមក្នុងសកម្មភាពទាំងអស់នឹងដូចគ្នាហើយចំណុចចុងក្រោយនោះគឺដែលនេះខ្ញុំលើកឡើងថាវាគឺជាដូចជាការដូចជាប្រាក់លើកទឹកចិត្តអរូបីមួយចុះដែលបានន័យថាវាមិនមែនជាចំនួនទឹកលុយទេប៉ុន្តែពេលខ្លះអាទឹកចិត្តរបស់មេដឹកនាំរបស់យើងហ្នឹងគឺវាធ្វើឲ្យយើងចង់ចាំរហូតទោះជាថ្ងៃណាមួយយើងដល់ពេលវេលាថាយើងត្រូវឈប់ធ្វើការងារហ្នឹងយើងត្រូវសម្រេចចិត្តទៅដូរការងារផ្សេងដោយសារមូលហេតុគ្រួសារមូលហេតុកត្តាជីវិតផ្សេងដែលយើងអាចជៀសវាងបានយ៉ាងហោចណាស់ក៏យើងនៅឃើញគាត់យើងនៅគិតថាគាត់គឺជាមេដឹកនាំមួយអាចនិយាយថាគាត់ជាអ្នកដែលជួយលើកទឹកចិត្តឲ្យខ្ញុំឈានម្ដងថ្ងៃហ្នឹងក៏ដោយសារគាត់ដែរហើយអានេះគឺជារឿងនៃការឡើងផ្ទាល់ដែលខ្ញុំជឿជាក់ថាអ្នកគ្រប់គ្នានៅពេលដែលអ្នកជោគជ័យមួយមួយគឺគាត់តែងតែមានពាក្យមួយគេហៅថា mentor ឬក៏អ្នកណាមួយដែលគាត់ជាអ្នកដែលជួយលើកទឹកចិត្តឲ្យគាត់ខ្លាចទៅជាមនុស្សជោគជ័យដូចសពថ្ងៃហ្នឹងគឺដោយសារតែមូលហេតុចំណុចគោលហ្នឹងអញ្ចឹងហើយនាងខ្ញុំនៅតែជឿជាក់ថាធ្វើជាអ្នកនាំល្អគឺយើងមិនគួរតែមិនធ្វើឲ្យបុគ្គលិករបស់យើងមានការអាក់អន់សុខចិត្តឬអស់សង្ឃឹមឡើយចាសសូមអរគុណបាទអរគុណច្រើនជាចុងក្រោយសូមអញ្ជើញបៃកណារីបដិសេធឡើងបដិសេធប្រធានបទអ្នកដឹកនាំល្អគឺមិនធ្វើឲ្យបុគ្គលិកខកចិត្តឬក៏អស់សង្ឃឹមឡើយរយៈពេល3នាទីសូមអញ្ជើញចាសសូមអរ
អរគុណច្រើនតាក់ទងនឹងអ្នកដឹកនាំល្អនឹងមិនធ្វើឲ្យបុគ្គលិកខកចិត្តឬអស់សង្ឃឹមឡើយនេះគឺខ្ញុំសូមបដិសេធរឿងនឹងផ្ទាល់ពីព្រោះអីខ្ញុំចង់ចែករំលែកដែរជីវិតជាសារមួយដ៏ល្អបំផុតសម្រាប់បងបងប្អូនប្អូនដែលធ្លាប់ជាបុគ្គលិកគេហើយក៏ធ្លាប់ជាម្ចាស់ក្រុមហ៊ុនដែររូបខ្ញុំផ្ទាល់អាចអង្គុយនៅទីនេះហើយខ្ល้ายជាអ្នកដឹកនាំម្នាក់ខ្ញុំធ្វើការជាមួយជនពិការនិងស្ត្រីដែលគាត់ low education ខ្ញុំដឹងថាអារម្មណ៍ពួកគាត់មិនប្រក្រតីដូចយើងទេតែវាជាសារដែលខ្ញុំចែករំលែកហើយក៏ខ្ញុំសូមគឺថាយើងអត់អាច 100% មិនធ្វើឲ្យគាត់អស់សង្ឃឹមឬក៏ខកចិត្តទេប៉ុន្តែការខកចិត្តនេះវាជាទុនមួយធ្វើឲ្យគាត់ខ្ល้ายជាមនុស្សរឹងមាំខ្ញុំគិតថាយើងព្រមឲ្យគាត់ឈឺចោះហើយគាត់នឹងខ្ល้ายជាអ្នកប្រកាយថ្ងៃក្រោយគាត់នឹងដឹងគុណយើងវិញពីព្រោះអីពេលខ្លះគ្រូកាចគាត់វាយសិស្សមែនប៉ុន្តែគោបំណងពិតនៃបេះដូងគ្រូគឺចង់ឲ្យសិស្សល្អមេដឹកនាំដល់ល្អថ្មីត្បិតតែយើងបន្ទោសហើយនឹងដាក់វិន័យដល់បុគ្គលិកដែលនៅក្រោមបង្គាប់យើងខ្ញុំទទួលស្គាល់ថាវាជារឿងមួយដែលពេលដែលគាត់នៅជាមួយយើងគាត់ឈឺចាប់ណាស់ប៉ុន្តែក្រោយពេលដែលទៅឆ្ងាយពីយើងមួយគីឡូដីឬមួយឆ្នាំនៅពេលដែលគាត់ខ្ល้ายជាអ្នកដឹកនាំដូចយើងដែរគាត់នឹងយល់ពីបេះដូងមួយនេះខ្ញុំដឹងថាម្ដាយវាយកូនមិនមែនម្ដាយមិនឈឺទេពំពាត់វាយកូនបេះដូងម្ដាយឈឺម្ដាយយំជាងកូនតិចហេតុអីម្ដាយត្រូវតែវាយកូនម្ដាយត្រូវតែអប់រំកូននៅខ្លាចជាមនុស្សល្អលោកគ្រូត្រូវតែដាក់វិន័យសិស្សខ្ញុំឃើញលោកគ្រូមកពីបញ្ញាសាស្ត្រជំនាញសួរលោកគ្រូខ្ញុំដឹងថាបញ្ញាសាស្ត្រក៏មានវិន័យដែរបើសិនជាមិនមានវិន័យតឹងរ៉ឹងមិនមានដាក់ទោសដល់សិស្សខុសនឹងសិស្សដែលមានបញ្ហាគឺយើងមិនអាចរកសិស្សដល់ល្អបាននិងបុគ្គលិកដល់ល្អបានទេសូមផ្ដាំថាឈឺចាប់ប៉ុន្តែត្រូវដឹងតែខ្លួនយើងខុសអីយើងនៅក្នុងចំណុចកន្លែងណាមួយបើសិនជាយើងចង់ងំកុំពិបាកចិត្តនឹងរឿងឈឺចាប់ដែលគេជេរយើងអីយើងត្រូវឆ្លោះប្រចាំងខ្លួនយើងទៅនេះជាសារមួយដែលខ្ញុំផ្ញើជូនពីព្រោះអីវាជាមេរៀនវាជាឆ្នាំធម្មតាឆ្នាំល្វីងវាឆ្នាំប្រកែតែងតែល្វីងយើងសុខចិត្តញ៉ាំឆ្នាំល្វីងប្រសើរជាងញ៉ាំទឹកឃ្មុំដែលមានឆ្នាំពុលមែនទេបងបងនឹងគណៈកម្មការចា៎អូខេអរគុណសម្រាប់បកគូទាំងពីរដែលបានចូលរួមបង្កើតបរិយាកាសដើម្បីឲ្យបុគ្គលិកម្នាក់ម្នាក់คลายទៅជាអ្នកដឹកនាំសូមឲ្យបេក្ខនារីទាំងពីរមេត្តាងើបឡើងហើយឱបគ្នានិងចាប់ដៃគ្នាដើម្បីការប្រកួតប្រជែងសម្រាប់ការរីកចម្រើននិងបង្កើនចំណងមិត្តភាពសាមគ្គីភាពអបអរសាទរវេទិកាប្រកួតគំនិតដើម្បីពង្រីកកតេបដិទ្ធភាពជាអ្នកដឹកនាំនៅកម្ពុជាសូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ